សូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់កម្មវិធីចុងក្រោយនៃកម្មវិធីប្រជុំមុខនឹងយុតិធធម៌ចាសសូមជម្រាបថានេះគឺជាកម្មវិធីចុងក្រោយដោយសារតែសំណុំរឿងចុងក្រោយនៃសវនាការកាត់ក្តីខ្មែរក្រហមនៅអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជាបានបិទបញ្ចប់កាលពីពីរសប្តាហ៍មុន លោកខៀវសំផនប្រមុខរដ្ឋនៅសម័យខ្មែរក្រហមកាលពីទសវត្សរ៍ទី70បានចាញ់ការតវ៉ាបណ្ដឹងសារទុកប្រឆាំងនឹងសាលក្រមផ្ដន្ទាទោសទៅលើឧក្រិដ្ឋកម្មធ្ងន់ធ្ងរដូចជាឧក្រិដ្ឋកម្មប្រល័យពូជសាសន៍ឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិពីការសម្លាប់ការសម្លាប់រង្គាលការធ្វើទុកបុកម្នេញនិងឧក្រិដ្ឋកម្មផ្សេងៗទៀត អង្គជំនុំជម្រះតុលាការកំពូលបានបដិសេធបណ្ដឹងសារទុករបស់លោកខៀវសំផនប្រឆាំងនឹងការផ្ដន្ទាទោសជាប់ពន្ធនាគារអស់មួយជីវិត គាត់ត្រូវបានផ្ដន្ទាទោសជាប់ពន្ធនាគារអស់មួយជីវិតលើកទី1នៅក្នុងសវនាការកាត់ក្តីផ្សេងមួយទៀតកាលពីច្រើនឆ្នាំមុនគាត់ត្រូវបានគេរកឃើញថាមានកំហុសនៅក្នុងឆ្នាំ2014លើឧក្រិដ្ឋកម្មធ្ងន់ធ្ងរផ្សេងទៀតដែលគាត់បានប្រព្រឹត្តនៅក្នុងរបបខ្មែរក្រហម ចា៎កម្មវិធីយើងសូមរំលឹកទូរទស្សន៍ទេគជនថាការបដិងសារទុកលើកទី2របស់លោកខៀវសំផនប្រឆាំងនឹងសាលក្រមនិងទោសទណ្ឌត្រូវបានបដិសេធដោយតុលាការកំពូលអង្គជំនុំជម្រះតុលាការកំពូលចាត់ទុកការដាក់ទោសអស់មួយជីវិតដែលបានធ្វើឡើងក្នុងសំណុំរឿងស៊ុនស៊ុនពីរសោះស៊ុនពីរជាការសមស្របដោយផ្អែកលើកលៈទេសៈទាំងអស់រួមទាំងព្រឹត្តិការណ៍ដ៏មហាសោកនេះតកម្មនិងវិនិច្ឆ័យ វិសាលភាពនៃចេសនកម្មដែលបានបង្កឡើងដោយខៀវសំផនការឡើងបដិសេធបណ្ដឹងសារទុករបស់លោកខៀវសំផននៅក្នុងសំណុំរឿងទី2ធ្វើឡើងដោយលោកជំទាវជាលៀងសហប្រារិយអញ្ញាជាតិខ្ញុំសង្ឃឹមជឿជាក់នៅពេលដែលសាលាក្តីនេះទូបីបានបញ្ចប់ក៏ដោយប៉ុន្តែអ្វីដែលបានផ្ដល់ឲ្យដល់ជនរងគ្រោះដើមមិនដឹងរ៉ាប់ប៉ាវិនីតែគាត់ជាជនរងគ្រោះក្នុងរបបនោះ มันทาปรอมันทาใส่มันทาจัตทาขมัยขนมบัตเตอร์กราบบัตเตอร์นุตีคือทากวาดปัจจุบันทูขนมอารมณ์บอกกวาดตัวใบทายืงเหมือนบานทัวเอาไว้กวาดแบบปรึกมาเลือกคนไอ้ใช้ยืงเหมือนบานแบบปรึกเลือกกวาดก็ได้บรรทัดฉบับบานปอนเตียตัวกวาดได้ทัวไอ้กวาดรุมสายพลายจัดมันทัวอารมณ์บอกกวาดท่าเนี่ยได้แบบปรึกปัจจุบันปอนเตียตัวได้บานกำหนด ហើយតាមរយៈថ្ងៃក្រោយទៅយើងអាចតាមវិធីនៃការបណ្ដុះបណ្ដាលឬក៏ផ្សព្វផ្សាយខ្ញុំចង់និយាយថាតាមរយៈនៃការផ្សព្វផ្សាយដើម្បីឲ្យក្មេងជំនាន់ក្រោយគាត់បានដឹងថាអ្វីដែលបានកើតឡើងក្នុងរបបនោះហើយអ្នកដែលបានប្រព្រឹត្តពិតជាត្រូវបានផ្ដន្ទាទោសហើយដោយសារប្រទេសយើងជាប្រទេសមួយនីតិរដ្ឋដូច្នេះត្រូវតែអនុវត្តច្បាប់ហើយក្មេងដើម្បីឲ្យគាត់ដឹងថា នេះតនភាពត្រូវបានបំបត្តិហើយដើម្បីប្រមានទៅអ្នកដែលប្រព្រឹត្តបទល្មើសដល់ឃោឃៅនឹងពិតជាមានច្បាប់កំណត់ថាផ្ដន្ទាទោសគាត់ជាងឯងតាមរយៈព្រឹត្តិការណ៍ថ្មីៗនេះនៅក្នុងសាលកាត់ក្តីនិងចំណាប់អារម្មណ៍របស់សាធារណជនទៅលើបរិសុទ្ធចំណាស់អាយុ61ឆ្នាំដែលត្រូវបានគេរកឃើញថាមានកំហុសលើឧក្រិដ្ឋកម្មធ្ងន់ធ្ងរពេលខ្លះមើលទៅដូចជាងាយស្រួលពេកនៅក្នុងការបំភ្លេចនៅប្រជាពលរដ្ឋដែលរងគ្រោះនិងស្
ពេលបច្ចុប្បន្នមេធាវីពេជ្រអង្គមានការងារដែលត្រូវធ្វើនោះគឺត្រូវធ្វើឲ្យប្រកាសថាជនរងគ្រោះមិនត្រូវបានគេបំភ្លេចចោលក្នុងនាមជាសហមេធាវីជាតិនាំមុខនៃដើមបណ្ដឹងរដ្ឋប្រវេណីលោកមេធាវីពេជ្រអង្គព្យាយាមស្វែងរកយុត្តិធម៌ឲ្យជនរងគ្រោះរាប់លាននាក់នេះជាទស្សនៈរបស់មេធាវីពេជ្រអង្គលើការសម្រេចរបស់អង្គជំនុំជម្រះតុលាការកំពូលនៅក្នុងការបដិសេធបណ្ដឹងសារទុករបស់លោកខៀវសំផនក៏ដូចជាលទ្ធផលប្រកបដោយជោគជ
ដែលយើងនិយាយអំពីប្រជាពលរដ្ឋក៏ដូចជាដើមម្ដងរដ្ឋវិញនេះដែលយើងខ្ញុំបានធ្វើការផ្ទាល់គឺគាត់ទន្ទឹងរង់ចាំគឺពួកគាត់ពេញចិត្តខ្លាំងមែនទែនដោយសារថាខ្ញុំផនត្រូវបានគេរកឃើញថាគាត់មានទោសហើយដែលមានការកែប្រែតិចតួចទៅលើសេចក្តីសម្រេចសារក្រមរបស់តុលាការថាក្រមហើយសម្រាប់ពួកគាត់មិនបាននិយាយរិះគន់អ្វីទៅលើសារក្រមនេះទេគឺគាត់គ្រប់គ្រងហើយគាត់ស្ដាប់ ការពយល់បន្ថែមអំពីមេតាវីអំពីចំណុចផ្សេងៗនៅក្នុងសារក្រមនោះហើយដែលសម្រាប់ពួកគាត់នៅពេលដែលយើងដឹងពីអារម្មណ៍របស់គាត់បន្ទាប់ពីគាត់បាននិយាយគឺគាត់ទទួលពេញលិញច្រើនមែនទែនហើយពួកគាត់សប្បាយចិត្តហើយពួកគាត់យល់ថាអូខេដំណើរការនៃកាត់ក្តីគឺល្មមដល់ពេលចប់ហើយសម្រាប់ពួកគាត់ហើយដែលពួកគាត់យល់ថានឹង
ចូលដល់ដំណាក់កាលថ្មីដែលពួកគាត់ចង់ឲ្យមានសកម្មភាពផ្សេងៗទៀតសម្រាប់ពួកគាត់ផងដែរនៅខណៈពេលដែលយើងលើកយកមុខនយោបាយដដែលជាច្រើនដងនៅក្នុងកម្មវិធីប្រជុំមុខនឹងយុត្តិធម៌ហើយនេះគឺជាកម្មវិធីទី 600 ក្រមរដ្ឋនីតិវិធីរបស់ខ្មែរអញ្ចឹងបានយើងអាចយកទៅអនុវត្តបានប៉ុន្តែអ្វីដែលខ្ញុំអាចឃើញគឺថាវាមានការផ្លាស់ប្ដូរនៅផ្នែកចំនួនដែរសម្រាប់ការអនុវត្តពតិហោទាក់ទងទៅនឹង សិទ្ធិក្នុងការពិនិត្យសំណុំរឿងយើងឃើញថានៅតុលាការខ្មែរក្រហមមានភាពទូលំទូលាយណាស់ប៉ុន្តែនៅស្រុកខ្មែរយើងមានការលំបាកច្រើនពីពួកអីយើងធ្វើការនៅលើក្រដាស់ជា ខ្ញុំសង្ឃឹមថាវិធីដែលយើងប្រើប្រាស់ក្នុងការពិនិត្យការសាកសួរសាកសួរនិងការតវ៉ានៅក្នុងសាលកាត់ក្តីជាគំរូអាចឲ្យមេធាវីផ្សេងៗយកទៅប្រើប្រាស់បានគេដំណើររបស់សាលាក្តីគឺអាស្រ័យទៅលើអ្វីដែលអ្នកច្បាប់នៅក្នុងស្រុកជាអ្នកឲ្យតម្លៃ ពួកគាត់មានគ្រប់តាំងពីឯកសារសេចក្តីសង្ខេបនិងឯកសារសោទស្សន៍ពីការកាត់ក្តី វិជារឿងល្អដែលសាធារណជនអាចចូលអានឬប្រើប្រាស់បាននៅឯកសារតម្កល់ទុកនៅទីនេះក្នុងនាមជាមេតវីការពារក្តីខ្ញុំសង្ឃឹមថាសាធារណជននឹងចងចាំថាការការពារក្តីចាប់ផ្ដើមតាំងពីសវនាការកាត់ក្តីដំបូងហើយបន្តរហូតដល់ចប់មេតវីការពារក្តីត្រូវតវ៉ានឹងរាល់ផ្លូវច្បាប់និងត្រូវធ្វើយ៉ាងណាឲ្យគេបានដឹងពីគោលក្តីរបស់ខ្លួន ហើយការប្រែរបៀបប្រើប្រាស់សំណុំរឿងឯនឹងហើយមួយទៀតខ្ញុំនិយាយសង្ខេបទៅលើការជំនុំជម្រះនៅក្នុងនីតិវិធីជំនុំជម្រះយើងឃើញថាដំណើរការរបស់តុលាការខ្មែរក្រហមវាមានវែងអន្លាយបើថាមានការដេញដោលច្រើនហើយរហូតដល់មានការធ្វើនីតិវិធីតទល់នៅស្រុកខ្មែរយើងអត់សូវមានអនុវត្តទេនីតិវិធីតទល់គឺតិចបំផុត ពេលនេះកម្មវិធីយើងត្រឡប់ទៅស្ដាប់ទស្សនៈរបស់លោកមេធាវីបច្ចង់មេធាវីដើមរដ្ឋប្រវេណីចំពោះសារៈសំខាន់នៃដំណើរការផ្សះផ្សាសម្រាប់អ្នករស់រៀនមានជីវិតពីភាពយងខ្នងនៃរបបខ្មែរក្រហមទោះជាពេលនេះពួកគាត់ឈានចូលដល់មជ្ឈមវ័យនិងវ័យចំណាស់ប៉ុន្តែពួកគាត់រាប់លាននាក់នៅមានជីវិតដើម្បីតាមដានពីព្រឹត្តិការណ៍នេះលោកមេធាវីបច្ចង់ជឿជាក់ថាលទ្ធផលនៃសវនាការកាត់ក្តីខ្មែរក្រហមនឹងនាំឲ្យមានការផ្សះផ
tên chấm phù hợp xa đề ca trong cầu này nét đại bàn bật ủ cực cầm chôn không thể đã chết thôn thuộc bạp đi rừng có thảo cực cầm ở xem tiền tu thà vụ quật chỗ đó với chùm nạc cái đấy rừng có thà vụ quật chủ rìa dàng nà cái đấy chư cái đấy nếu bây giờ quật miên bàn bật ủ cực cầm nên nì bạp đi cứ vụ quật mình ai kích phót bị cả cực cái đấy thì អារម្មណ៍នៃការផ្សះផ្សាជាពិសេសសម្រាប់អ្នករស់រានមានជីវិតវ័យចំណាស់និងការពេញចិត្តចំពោះសាវនាការកាត់ក្តីខ្មែរក្រហមទាំង3គឺជាចំណាប់អារម្មណ៍ចម្បងរបស់អ្នកស្រាវជ្រាវជាតិលោកស្រីតាន់បូរ៉ាវិនអ្នកស្រាវជ្រាវនៃមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវនីតិមនុស្សធម៌នៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ច
របាយ ការស្រាវជ្រាវរបស់នាងខ្ញុំចំពោះជាក្រុមការងារនៅឆ្នាំ2018យើងរកឃើញជាទូទៅថាអវតកបានដើរតួយ៉ាងសំខាន់ក៏ដូចជាបានចូលរួមនៅក្នុងការផ្តល់យុត្តិធម៌ក៏ដូចជាការផ្សះផ្សានៅប្រទេសកម្ពុជាជាពិសេសក្នុងផ្នែកយុត្តិធម៌យើងរកឃើញថាអវតកបានផ្តល់យុត្តិធម៌ទៅដល់ជនរងគ្រោះក៏ដូចជាអ្នករស់មានជីវិតនៅបន្ទាប់ពីសម័យខ្មែរក្រហមទោះបីតិចក្តីច្រើនក្តីបន្ថែមពីលើនោះទៀតដែរក៏បានដាក់ទោសដល់មេដឹកនាំជាន់ខ្ពស់នៃរបបខ្មែរក្រហមផងដែរក្នុងផ្នែកផ្សះផ្សាវិញយើងរកឃើញថាច្រើនជាង 91% នៃជនរងគ្រោះយល់ថាអវតកបានរួមចំណែកដល់ការផ្សះផ្សាថ្នាក់ជាតិថ្នាក់សហគមន៍ថ្នាក់អន្តរបុគ្គលក៏ដូចជាផ្នែកសិលធម៌នៅកម្ពុជាបន្ថែមពីលើអ្វីដែលអង្គការក្រៅរដ្ឋាភិបាលគាត់បានធ្វើចំណែកការចូលរួមរបស់ដើមបណ្ដឹងរដ្ឋបវេនីវិញយើងរកឃើញថាដើមបណ្ដឹងរដ្ឋបវេនីភាគច្រើនលះលប់ពេញចិត្តជាមួយនឹងការចូលរួមរបស់គាត់នៅសាលាក្តីខ្មែរក្រហមជាពិសេសគឺការផ្ដល់សក្ខីកម្មដែលអាចឲ្យគាត់និយាយពីរឿងរ៉ាវឈឺចាប់របស់ពួកគាត់ក៏ដូចជាទទួលបានការទទួលស្គាល់ពីអវតកពីការឈឺចាប់ទាំងអស់នោះហើយនេះផងដែរគឺជាទម្រង់នៃការពង្រឹងភាពអង់អាចរបស់គាត់នៅចំពោះមុខសាធារណៈក៏ដូចជានៅចំពោះអវតកផងដែរទីតាំងមួយកន្លែងត្រូវបានឧទ្ទិសទុកសម្រាប់ជាការចងចាំចំពោះភាពខូចខើនៃរបបខ្មែរក្រហមនោះគឺសារមន្ទីរឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ទួលស្លែងបច្ចុប្បន្ននេះសារមន្ទីរឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ទួលស្លែងដែលមានទីតាំងស្ថិតនៅមន្ទីរសន្តិសុខស21កណ្ដាលក្រុងភ្នំពេញដោយសង្ឃឹមថាទីនេះអាចផ្សារភ្ជាប់យុវជនចំនួនក្រោយតាមរយៈកម្មវិធីអប់រំគោលដៅសំខាន់គឺបង្កើនការយល់ដឹងពីអតីតកាលនិងថាតើឧក្រិដ្ឋកម្មខ្មែរក្រហមដែលប្រព្រឹត្តដោយមនុស្សដូចជាលោកខៀវសំផននៅតែផ្ដល់ផលប៉ះពាល់យ៉ាងដូចម្តេចខ្លះចំពោះប្រទេសរបស់ពួកគេដល់ពេលបច្ចុប្បន្នចំពោះសារមន្ទីរផ្ទាល់យើងផ្ដល់ accessទៅដល់យុវជនដែលមានបំណងស្រាវជ្រាវប្រវត្តិសាស្ត្រខ្មែរក្រហមតាមរយៈការចូលអានឯកសារនៅបណ្ណសាស្ថានសារមន្ទីរផ្ទាល់ឬក៏អាចសិក្សាស្រាវជ្រាវតាមរយៈ website គេហទំព័រដែលសារមន្ទីរបានបង្កើតនាពេលថ្មីៗនេះយើងអាចចូលទៅមើលតាម tourslang.gov.kh ហើយយើងអាចរកអំពីរូបថតឬក៏ប្រវត្តិខ្លះៗតាក់ទងនឹងជនរងគ្រោះហើយប្រសិនបើយុវជនលោកចង់សិក្សាបន្តទៀតលោកអាចដាក់ពាក្យស្នើសុំមកសារមន្ទីរដើម្បីសិក្សាលម្អិតត្បិតឯកសារដែលយើងមាននៅលើទីគេហទំព័រมันអាចឲ្យ provide full access បានទេតារាបណាមានការស្នើសុំពីសមីជនឬក៏អ្នកស្រាវជ្រាវមកសារមន្ទីរនេះតាមខាងសារមន្ទីរទូស្លាយទី2បើសិនយើងនិយាយអំពីកិច្ចការរវាង ECCC ជាមួយសារមន្ទីរគឺយើងបានធ្វើការយ៉ាងជិតស្និទ្ធទី1គឺការអប់រំផ្សព្វផ្សាយដល់ប្រជាជនដល់ខាងសាលាក្តីខ្មែរក្រហមលោកបាននាំយុវជននាំប្រជាជនមកទស្សនាសារមន្ទីរទូស្លាយហើយសារមន្ទីរទូស្លាយបានផ្ដល់នៅមគ្គទេសដើម្បីបញ្យល់អំពីប្រវត្តិកាលឡើងនៅទីនេះហើយយើងខ្ញុំក៏កំពុងតែគិតគូរអំពីការទៅដល់ទីតាំងផ្ទាល់ព្រោះយើងដឹងហើយថាការនាំប្រជាជនពីតំបន់ផ្សេងផ្សេងមានចំនួនច្រើនពិបាកក្នុងការរៀបចំពិបាកក្នុងការគ្រប់គ្រងប៉ុន្តែប្រសិនបើសារមន្ទីរឬក៏សាលាក្តីខ្មែរក្រហមរួមគ្នាពំនាំរាល់ព័ត៌មានទាំងអស់នេះទៅដល់ទីតាំងទៅដល់សហគមន៍ទៅដល់អាជ្ញាធរនៅដែនដីផ្ទាល់នោះខ្ញុំគិតថាជារឿងល្អទី1គឺសាលាក្តីបានបង្ហាញអំពីដំណើរការនៃការកាត់ទោសអំពីលទ្ធផលនៃការកាត់ទោសរបស់មេរដ្ឋខ្មែរក្រហមរយៈពេល10ឆ្នាំជាងកន្លងមកនេះទី2សារមន្ទីរខ្លួនឯងសារមន្ទីរផ្ទាល់មានឱកាសក្នុងការផ្សព្វផ្សាយអំពីព្រឹត្តិការណ៍ដែលកើតមាននៅក្នុងអតីតមន្ទីរស21ទៅដល់ប្រជាជនក្នុងសហគមន៍ព្រោះយើងចង់ឲ្យបានទៅដល់គ្រប់គោលដៅក្នុងទូទាំងប្រទេសចាសំណុំរឿង 002/02 បានចប់សັບគ្រប់ដោយការបដិសេធលើបណ្ដឹងសាទុករបស់លោកខៀវសំផនហើយនេះក៏បានន័យថាដំណើរការយុត្តិធម៌នៅសាលាក្តីខ្មែរក្រហមក៏បានឈានមកដល់ទីបញ្ចប់ផងដែរប៉ុន្តែទោះបីជាយ៉ាងណាក៏ការងាររបស់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានៅបន្តសម្រាប់ដំណាក់កាលសេសសល់យ៉ាងហោចណាស់ក៏មានរយៈពេល3ឆ្នាំទៀតផងដែរសាលាក្តីខ្មែរក្រហមខ្ញុំនិយាយពេលនេះក្នុងនាមជាសាលាក្តីខ្មែរក្រហមដែលយើងចាត់ទុកថាជាសាលាក្តីមួយសម្រាប់ជា legacy សម្រាប់ជាមរតកកម្ពុជាខ្ញុំគិតថាវាមានប្រយោជន៍ល្អច្រើនដោយសារទីមួយបានបណ្ដុះបណ្ដាលនៅធនធានមនុស្សទីពីរនៅផ្នែកបច្ចេកទេសនានាដែលបានប្រើប្រាស់នៅសាលាក្តីនោះបានយកមកបញ្ចូលនៅក្នុងវិស័យតុលាការជាតិខ្ញុំលើកឧទាហរណ៍មួយជាក់ស្ដែងនៅក្នុងបច្ចុប្បន្នភាពនេះហើយយើងបានអនុវត្តកន្លងមកគឺមានដូចជាតុលាការផ្នែករដ្ឋបាលគឺយើងបានរៀបចំនិងរៀបចំដោយរដ្ឋាភិបាលកម្ពុជាបានឯកភាពហើយនឹងរៀបចំរដ្ឋបាលយើងនឹងដូចគ្នានៅទីនោះដែរទោះបីបច្ចេកទេសយើងមិនទាន់ជឿនលឿនដល់សាលាក្តីនោះក៏ដោយប៉ុន្តែមនុស្សយើងបាននៅទីនោះ
ចេះច្រើន ជាពិសេស ផ្នែកចក្រមព្រះញ្ញាជាតិ ដែលយើងមិនធ្លាប់មាននៅបទពិសោធន៍ ផ្នែកតុលាការអន្តរជាតិ បានបដិបត្តិយើងនឹងឲ្យចេះបានច្បាប់ច្រើន So, Samrajek nei propon tolaka kanung Kampuchea jia chraun, banjurum no kanung propon otomnaka ECCC. Hawi puakke ban bralbra standard antarachiet kabuchian ke bonpot. Ajang yen somkan ta puakke yuk botbisout ni no kanung tolaka chiet. How we aj lurk kampua standard nei yutetoa kanung Kampuchea. Ka subsai ampi kang year was like a kmai kahom. Chicham not muid all dump bay oi satin at chun tu to hide on pitchun chim non crowd. Kaming kmain at your dung ampi away the chikang year was like a high chip a sapitam like kano kronka or roy yutetoa. Ka kate ka was like a kmai kahom nei ku at ever patrol but ham. នៅក្នុងមន្ត្រឹមតែសម្រាប់សិស្សថ្នាក់មធ្យមសិក្សាសំបីតែនៅឧត្តមសិក្សាសិក្សាកគួរតែបញ្ចូលកម្មវិធីទាំងអស់នោះចូលនៅក្នុងនោះគឺអាចមានលោតទៅដល់ទស្សនវិជ្ជាច្បាប់ផ្សេងៗរបៀបរបបនៅក្នុងការសិក្សាក្រមរបៀបរបបនៅក្នុងការពិចារណារបៀបរបបនៅក្នុងការធ្វើការរបៀបរបបនៅក្នុងការគ្រប់គ្រងសំណុំរឿងដែលចំណុចមួយទៀតដែលខ្ញុំគិតថាគួរតែរៀបគិតជាអតិភិបហើយអតិភិបឲ្យខ្លាំងមែនទែនគឺចំពោះជនរងគ្រោះ ដែលនៅរស់រៀនមានជីវិតដែលពួកគាត់ត្រូវការឲ្យក្រៅពីការដឹងឮអំពីអ្វីដែលជាការកាត់ក្តីការទទួលបាននៅយុត្តិធម៌គឺគាត់ត្រូវការឲ្យមានការយកចិត្តទុកដាក់របស់គាត់ដូចជាការថែរក្សាសុខភាពគាត់បន្ថែមការគ្រប់គ្រងទៅដល់សុខភាពរបស់គាត់ហើយសម្រាប់យើងខ្ញុំខាងដើមម្ដងរដ្ឋវិនិច្ឆ័យគឺយើងខ្ញុំត្រូវការឲ្យមានការលិខិត មួយទទួលស្គាល់នៅការចូលរួមរបស់ពួកគាត់នៅក្នុងសាលាក្តីខ្មែរក្រហមដែលជាការលះបង់ដ៏ច្រើនរបស់ដើមដឹងរដ្ឋវិនិច្ឆ័យហើយខ្ញុំឃើញថាចំណុចមួយដែលដើមដឹងរដ្ឋវិនិច្ឆ័យគាត់ទទួលខ្លាំងដែរគឺការបង្កើតឲ្យមានស្តូបនៅតាមតំបន់របស់ពួកគាត់ហើយនេះជាចំណុចមួយដែលល្អដែលយើងគួរតែគិតដល់ពួកគាត់ផងដែរ មួយវិញទៀតនោះផ្នែកសង្គមសាធារណជនដឹងអំពីការលុបបំបាត់វប្បធម៌នីតិវិធីអាភិបដែលតម្រូវឲ្យមានការកិច្ចខិតខំប្រឹងប្រែងក្នុងការធានាថាគ្មាននរណាម្នាក់អាចរួចផុតអំពីការទទួលខុសត្រូវផ្នែកព្រហ្មទណ្ឌនៅពេលដែលពួកគេប្រព្រឹត្តអំពើឧក្រិដ្ឋកម្មធ្ងន់ធ្ងរទាំងនោះមួយវិញទៀតដែរសាធារណជនក៏បានផ្ដល់នូវការផ្សះផ្សាផ្នែកផ្លូវចិត្ត ក៏ដូចជាផ្សះផ្សាសង្គមទៅដល់ជនរងគ្រោះនៅសម័យខ្មែរក្រហមបន្ថែមពីនោះទៀតដែរសារដីការនេះក៏ជាសារសំខាន់មួយដល់យុវជនកម្ពុជាឲ្យស្វែងយល់បន្ថែមអំពីប្រវត្តិសាស្ត្រកម្ពុជាក៏ដូចជាចូលរួមនៅក្នុងការបង្ការកុំឲ្យមានអំពើខូខើយើងក្នុងកាលាមម្ដងទៀតនៅក្នុងប្រទេសកម្ពុជា ក្រុមការគាំទ្ររបស់អង្គការសហប្រជាជាតិនិងរាជរដ្ឋាភិបាលកម្ពុជាដោយសារតែឯកសារតុលាការជាច្រើនត្រូវបានរៀបចំទុកជាឯកសារនិងកាលបវត្តបណ្ណសារដ៏មានតម្លៃនេះនឹងអាចឲ្យសាធារណជនយកទៅប្រើប្រាស់បានតុលាការខ្មែរក្រហមនឹងនៅតែបន្តផ្សព្វផ្សាយព័ត៌មានពីសាវនាការដល់អ្នករស់រានមានជីវិតនិងសាធារណជន ចា៎ពេលនេះកម្មវិធីប្រជុំមុខនឹងយុទ្ធធម៌បានឈានមកដល់ទីបញ្ចប់យើងខ្ញុំសង្ឃឹមថាការរាយការណ៍ពីសវនាកាត់ក្តីអរិយ៍ពេលជាច្រើនឆ្នាំនិងការពន្យល់យ៉ាងក្បោះក្បាយពីបញ្ហាផ្លូវច្បាប់ដ៏ស្មុគស្មាញជួយឲ្យទូរទស្សនិកជនបានយល់ពីយុទ្ធធម៌ត្រឹមត្រូវមិនលំអៀងគួរតែត្រូវបានអនុវត្តវាពេញពិភពលោកកម្មវិធីយើងក៏លើកទឹកចិត្តចំពោះទូរទស្សនិកជនឲ្យចូលប្រើប្រាស់បណ្ណសាររបស់សាលាក្តីខ្មែរក្រហមដ
ដែលបានកើតឡើងនិងមូលហេតុបណ្ដាលឲ្យមានហេតុការណ៍បែបនេះដើម្បីឲ្យប្រកាសថាភាពភ័យរន្ធត់និងខូចខើនៃរបបខ្មែរក្រហមមិនអាចត្រឡប់មកសារជាថ្មីម្ដងទៀតបន្ទាប់មកយើងអាចកសាងអនាគតដ៏រុងរឿងសម្រាប់ប្រទេសកម្ពុជាយើងនាងខ្ញុំរតនិមលសូមអរគុណសូមជម្រាបលា